ដើម្បីធ្វើយ៉ាងណាឲ្យកោសិកាថ្មីទទួលបាននូវលក្ខណៈថ្មីជាប់ជាមួយនឹងបន្តែសែននោះនៅក្នុងអឺវិស្វកម្មសែនតិចហ្នឹងយើងមាន4ដំណាក់កាលផ្សេងផ្សេងគ្នា4ជំហានគឺទី1គឺការកាត់អង្កត់ម៉ូលេគុល ADN ជាអង្កត់តូចៗការបញ្ចូលអង្កត់ ADN បន្តែទៅក្នុងផ្លាស្មីតរបស់បាក់តេរីការបង្កើតក្លូនជាមួយនឹងការសម្ដែងជានិស័យនៅក្នុងចំណុចនេះការកាត់អង្កត់ ADN ជាអង្កត់តូចៗការកាត់អង្កត់ ADN ការកាត់អង្កត់សែនដែលគេចង់បានពីលើម៉ូលេគុល ADN ដោយប្រើអង់ស៊ីមបង្រួមអង់ស៊ីមនេះទទួលដំណរលំដាប់លេខម៉ាស់ហើយកាត់អង្កត់ ADN ចេញវាជួបនឹងដំណរលំដាប់នោះក្នុងកន្លែងនេះគឺគេអាចយកកន្ត្រៃឬមួយក៏កបិតយកទៅកាត់បានទេគឺគេត្រូវយកអង់ស៊ីមបង្រួមសម្រាប់យកទៅកាត់ម៉ូលេគុល ADN នឹងជាអង្កត់តូចៗខការបញ្ជូនអង្កត់ ADN បន្តែទៅក្នុងផ្លាស្មីតរបស់បាក់តេរីការបញ្ជូនអង្កត់ ADN ទៅក្នុងដែលមានសែនគេចង់ទៅក្នុងបាក់តេរីវីរុសដោយយកផ្លាស្មីតចេញពីបាក់តេរីហើយប្រើអង់ស៊ីមបង្រួមបើកផ្លាស្មីតនៅត្រង់កន្លែងកំណត់មួយអាកន្លែងនេះគឺគេគឺគេបញ្ជូនអង្កត់ ADN ហ្នឹងទៅក្នុងសែនមួយទៅក្នុងបាក់តេរីវីរុសដោយយកផ្លាស្មីតចេញពីបាក់តេរីហើយប្រើនៅអង់ស៊ីមបង្រួមដើម្បីទៅត្រង់នៅកន្លែងកំណត់មួយបន្ទាប់មកគេបញ្ជូនអង្កត់ ADN ឬមួយក៏សែនបន្តែនោះទៅក្នុងផ្លាស្មីតរបស់បាក់តេរីអង្កត់របស់ ADN ឬមួយក៏សែនបន្តែភ្ជាប់ទៅនឹងបាក់ផ្លាស្មីតដោយអង់ស៊ីមបង្រួម ADN លីកាសផ្លាស្មីតដែលមាន ADN បន្តែនោះត្រូវបានបញ្ជូនទៅក្នុងបាក់តេរីវិញអានេះគឺជារូបភាពនៃការពិសោធន៍ចំពោះការធ្វើក្លូនចំពោះការ៉ុតហ្នឹងចំណែកអានេះគឺជាការធ្វើពិសោធន៍ទៅលើការបន្តែសែនទាំងអស់ហ្នឹងទី4ការបង្កើតក្លូនដាក់បាក់តេរីឲ្យដែលមានផ្លាស្មីតបន្សល់ថ្មីនៅក្នុងមជ្ឈដ្ឋានបណ្ដុះដើម្បីឲ្យបាក់តេរីនេះបំបែកខ្លួនហើយបង្កើតបានជាបាក់តេរីមួយក្រុមឬជាក្លូនអាហ្នឹងដូចជាដូចឡៃក្លូនអញ្ចឹងវាគឺជាសារពាង្គកាយមួយក្រុមដែលមានព័ត៌មានសេនេទិកដូចគ្នាការសម្ដែងជានិស័យគឺញែកក្លូនដែលមានសែនដែលគេចង់បានពីក្លូនដទៃទៀតសែនចាប់ផ្ដើមដំណើរការក្នុងការសំយោគប្រូតេអ៊ីននឹងអាចបញ្ជូនលក្ខណៈទាំងនេះទៅដល់សន្តានក្រោយយ៉ាងច្រើនកន្លែងការសម្ដែងចេញនៃសែនវាមានសារៈសំខាន់ទី2គឺ2.4.2ឧទាហរណ៍ផ្សេងៗក្នុងការបន្តែសែនទី1គឺការផលិតអរម៉ូនអាំងស៊ូលីនអាំងស៊ូលីនគឺជាអរម៉ូនដែលផលិតដោយកោសិកាលំពេងវាមាននីតិតម្រូវបរិមាណស្ករនៅក្នុងឈាមមនុស្សមានមនុស្សមានលំពេងផលិតអាំងស៊ូលីនតិចតួចឬមិនផលិតអាំងស៊ូលីនតិចតួចនោះនឹងកើតជំងឺទឹកនោមផ្អែមម្យ៉ាងទៀតគេអាចទាញយកអាំងស៊ូលីនចេញពីលំពេងសត្វដូចជាសត្វជ្រូកជាដើមយើងចូលមកដល់កន្លែងដែលរបៀបគឺរបៀបផលិតអរម៉ូនអាំងស៊ូលីនដោយវិស្វកម្មសេនេទិកនៅជំហានទី1គឺយើងត្រូវកាត់អង្កត់ ADN របស់មនុស្សចេញពីកោសិកាលំពេងដែលប្រើអង់ស៊ីមបង្រួមអាកន្លែងនេះដូចខ្ញុំនិយាយមុនហ្នឹងចឹងគឺយើងអាចប្រើកន្ត្រៃឬមួយក៏កបិតបានទេគឺយើងត្រូវប្រើអង់ស៊ីមបង្រួមទី2គឺគេដកយកផ្លាស្មីតពីបាក់តេរីហើយកាត់មួយអង្កត់ចេញដោយប្រើអង់ស៊ីមបង្រួមដែរហើយចំណុចទី3គឺបញ្ជូនអង្កត់ ADN របស់មនុស្សទៅក្នុងផ្លាស្មីតរបស់បាក់តេរីដោយប្រើអង់ស៊ីមខ្ជាប់អានេះខ្ជាប់ពី ADN របស់មនុស្សហ្នឹងទៅក្នុងផ្លាស្មីតរបស់បាក់តេរីយើងមិនដោយប្រើអង់ស៊ីមខ្ជាប់ចំណុចចុងក្រោយគឺ បាក់តេរីបង្កើតខ្លួនយ៉ាងរហ័សធ្វើឲ្យសែនៅក្នុងបាក់តេរីនោះកើនឡើងចំនួនច្រើនដែលសែនីមួយៗសំយោគនៅអាំងស៊ីលីនចំណុចខរុក្ខជាតិបន្តែសែនវិស្វកម្មសេនេទិកផ្ដល់ផលប្រយោជន៍ច្រើនដល់កសិករដែលសែនដែលបញ្ចូលទៅក្នុងកោសិការុក្ខជាតិនោះធ្វើឲ្យរុក្ខជាតិនោះធន់នឹងជំងឺសត្វល្អិតចង្រៃអាកាសធាតុថ្នាំសម្រាប់សត្វល្អិតនិងសម្រាប់ស្មៅយើងដឹងហើយថាប្រជាកសិករគឺមានផលវិបាកជាមួយនឹងសត្វល្អិតស្មៅដែលធ្វើឲ្យកំណើនកសិផលស្រូវរបស់គាត់នោះទទួលបានលទ្ធផលទាបហើយដែលនេះហើយទៅបានជាគេធ្វើធ្វើវិស្វកម្មធ្វើវិស្វកម្មសេនេទិកនឹងចំពោះខាងផ្នែកកសិកម្មដែលធ្វើឲ្យមានការងាយស្រួលដល់កសិករគឺដូចជាថ្នាំកម្ចាត់សត្វល្អិតឬមួយក៏ថ្នាំបាញ់សម្រាប់ស្មៅនឹងជាដើមវាធ្វើឲ្យរុក្ខជាតិផ្ដល់ផ្លែផ្កាច្រើននិងជួយបង្កើនទិន្នផលដីដំណាំផងដែរចំណុច5បច្ចេកវិទ្យាក្នុងការផលិតវិស្វកម្មសេនេទិកមានផលប្រយោជន៍ដូចជាទី1គឺវាមាននៅក្នុងវិស័យសុខាភិបាលដូចជាមានដូចជាផលិតវ៉ាក់សាំងអង់ទីកូអាំងតែហេរ៉ូនអាំងតែលើគីននិងអង់ទីប៊ីយ៉ូទិកអង់ទីកូនេះគឺជាប្រូតេអ៊ីនដែលបង្កើតដោយឡាំផូស៊ីត B អង់ទីកូផ្សំខ្លួនជាមួយនឹងអង់ទីសែនរបស់មេរោគដើម្បីបង្អាក់សកម្មភាពរបស់មេរោគវ៉ាក់សាំងជាសារធាតុដែលរៀបចំសម្រាប់បង្កើតឲ្យមានភាពស៊ាំទៅលើមនុស្សសត្វដែលធ្វើឲ្យសត្វរាងកាយអាចការពារនឹងការរាតត្បាតរបស់មេរោគវ៉ាក់សាំងគឺគេផលិតវាឡើងដើម្បីឲ្យវាប្រឆាំងជាមួយនឹងវីរុសផ្សេងៗព្រោះអីតែបើយើងអត់បង្កើតវ៉ាក់សាំងទេឧទាហរណ៍ដូចជាជំងឺ Covid-19 ចឹងដែលកំពុងវាយលុកកាលពីប្រហែលឆ្នាំកន្លងទៅហ្នឹងគឺអ្នកវិទ្យាសាស្ត្របានប្រើប្រាស់នៅវ៉ាក់សាំងដើម្បីការពារជាមួយនឹងវីរុសបើបាក់តេរីអាហ្នឹងយើងអាចលេបថ្នាំលេបអីបានចំពោះអាំងតែផេរ៉ូហ្នឹងគឺជាប្រភេទប្រូតេអ៊ីនដែលផលិតចេញពីកោសិកាបង្ករោគដោយវីរុសវាមាននីតិទប់ស្កាត់កុំឲ្យវីរុសរាតត្បាតនិងបន្តពូជនៅក្នុងកោសិកាផ្សេងទៀតដែលនៅក្បែរនោះគេប្រើប្រាស់អាំងតែផេរ៉ូហ្នឹងសម្រាប់ព្យាបាលជំងឺមហារីកអង្គតែលើគីនគឺជាប្រភេទប្រូតេអ៊ីនដែលបញ្ចេញពីកោសិកាផ្សេងនៃប្រព័ន្ធសាំអង់ទីប៊ីយ៉ូទិកជាសារធាតុសាំញ៉ាំដែលផលិតដោយមីក្រូសារពាង្គកាយសម្រាប់ព្យាបាលជំងឺបង្កឡើងដោយបាក់តេរីអាហ្នឹងហើយគឺជាការធ្វើវិស្វកម្មសេនេទិកចំពោះខាងផ្នែកក្នុងវិស័យសុខាភិបាលដែលវាមានសារៈសំខាន់ណាស់សម្រាប់មនុស្សគ្រប់រូបខវិស័យឧស្សាហកម្មផលិតស្បៀង